ជម្រាបសួរបងប្អូនប្រិយមិត្តទាំងអស់គ្នានៅក្នុងវេលាថ្មោនេះ Channel SokhengReader នឹងធ្វើការដកស្រង់នៅអត្ថបទព័ត៌មានកីឡាជាតិ1ដែលខ្លឹមសារនៃព័ត៌មានគឺនិយាយទាក់ទងទៅនឹងវិស័យកីឡាប្រដាល់គុណចម្រុះឬយើងហៅថា MMA នៃស្ថាប័ន One Championship ហើយក៏មិនទាន់ទៅណាឆ្ងាយអំពីចំនួនប្រវាងអ្នកលេងគុណចម្រុះបាទដល់ខ្លាំងរបស់ព្រះរាជាណាចក្រកម្ពុជាយើងមួយរូបគឺចាន់រតនាជាមួយនឹងកីឡាករស៊ីវៃហើយពេលនេះគឺលោកគ្រូបងវឹករបស់ចាន់រតនាផ្ទាល់បាទគឺលោកអេលិនម៉ាក់ឃូណេបានផ្ដល់ជាមតិឬក៏មានចំណាប់អារម្មណ៍មុននឹងជំនួបមួយនេះឈានចូលមកដល់អញ្ចឹងយើងទៅតាមដាននៅអត្ថបទព័ត៌មានកីឡាជាតិបាទតាក់ទងទៅនឹងបាទចំនួនរវាងកីឡាករចាន់រតនាដូចតទៅគ្រូបង្វឹកជំនាញគុនចម្រុះមួយរូបជឿជាក់លើច័ន្ទរតនាក្នុងការប្រឈមនឹងជើងខ្លាំងមកពីចិន Xie Wei បន្ទាប់ពីការខំប្រឹងប្រែងឲ្យមានឈ្មោះបោះសម្លេងលើឆាកអន្តរជាតិលោក Alan Maccune បានសរសើរគ្រូបង្វឹក Lorenzo និងច័ន្ទរតនាមិនដាច់ពីមាត់អំពីការប្រឹងប្រែងវឹកហាត់និងការត្រៀមខ្លួនយ៉ាងល្អទោះមានការយាយីក្នុងវិបត្តិ COVID-19 ក៏ដោយការសរសើរនេះក្រោយលើដំណឹងថាអ្នកលេងគុនចម្រុះកម្ពុជាច័ន្ទរតនាត្រូវប្រឈមនឹងជើងខ្លាំងមកពីចិន Xie Wei ក្នុងការប្រកួតលើកទី11របស់ខ្លួននៅព្រឹត្តិការណ៍ One Collison Course ដែលរៀបចំដោយស្ថាប័ន One Championship នៅថ្ងៃទី18ខែធ្នូខាងមុខនៅប្រទេសសិង្ហបុរីគ្រូបង្វឹកសញ្ជាតិ Scotland បានលើកសរសើរដូចនេះរហូតដល់ពេលនេះច័ន្ទរតនាជាកំពូលកីឡាករម្នាក់ប្រចាំប្រជាជាតិកម្ពុជាហើយខ្ញុំរំពឹងថាគេនឹងឡើងដល់ចំណុចកំពូលថែមទៀតលើឆាកអន្តរជាតិនឹងកើនចំណាត់ថ្នាក់លើសង្វៀនពាន់ក្រៅពីនោះគ្រូបង្វឹករបស់គេជាច្រើនបានរៀបចំបានយ៉ាងល្អជាពិសេសគ្រូបង្វឹក Lorenzo ដែលខិតខំពុះពៀយ៉ាងខ្លាំងលើរតនាទាំងការហ្វឹកហាត់និងការហូបចុកជាដើមមិនត្រឹមតែជាកីឡាករគុណចម្រុះកំពូលប៉ុន្តែរតនាជាកីឡាករមានវិន័យសម្រាប់ខ្លួនឯងទោះបី COVID-19 លុកលុយយ៉ាងណាក្តីក៏រតនានៅតែខិតខំប្រឹងប្រែងដោយខ្លួនឯងនិងវឹកហាត់ជាមួយគ្រូបង្វឹក Lorenzo ដែលស្គាល់គ្នាជិតស្និទ្ធក្នុងស្ថានភាពដ៏លំបាកនេះចាប់តាំងពី COVID-19 ប្រទេសនៅកម្ពុជានាដើមឆ្នាំ2020នេះគេបានបំពន់ផ្នែកកម្លាំងយ៉ាងច្រើនជាមួយគ្រូបង្វឹកសញ្ជាតិអ៊ីតាលីលោក Alan Maccune ដែលមកបង្វឹកជំនាញគុនចម្រោះ MMA ដល់កូនសិស្សកម្ពុជាតាំងពីឆ្នាំ2013មកបានគូបញ្ជាក់ទៀតថារតនាបច្ចុប្បន្នមានជំនាញពេញលេញក្នុងក្បាច់ MMA គេបានរក្សាការហ្វឹកហាត់ជាប្រចាំរយៈពេលជាង1ឆ្នាំមកគេមានជំនាញប្រយុទ្ធដ៏អង់អាចបូករួមទាំងការការពារលើចំហដេកដ៏មានប្រសិទ្ធភាពទៀតផងរូបបង្វឹកសញ្ជាតិ Scotland រូបនេះបង្ហាញភាពជឿជាក់ថាខ្ញុំបានជជែកជាមួយ Lorenzo ហើយរតនាកំពុងស្រេកឃ្លានក្នុងការប្រកួតនាពេលខាងមុខត្រូវខកខានប្រមាណជាង1ឆ្នាំកន្លងមកដូច្នេះខ្ញុំរំពឹងថាកម្លាំងរបស់គេប្រកបដោយធម៌ពលនឹងទទួលជ័យជំនះត្រឡប់មកផ្ទះវិញខ្ញុំមើលឃើញថាគូប្រជែងរបស់រតនាពិតជាខ្លាំងនិងបង្កការលំបាកមួយសម្រាប់ខ្ញុំរតនាអាចនឹងឈានទៅរកបបពិសោធន៍កម្រិតខ្ពស់មួយទៀតនឹងទទួលបានជ័យជំនះដោយពិន្ទុក្រោយល្បីខ្ទោខ្ទាជំវិញពិភពលោកនឹងឈ្នះ3លើកជាប់គ្នានៅសង្វៀនវ៉ាន់ក្នុងចំណោមការឡើងសង្វៀន10លើកកន្លងមកច័ន្ទរតនាបានក្លាយជាទូតសុឆន្ទៈនៃក្រុមហ៊ុនសើខាតកាលពីដើមខែសីហាកន្លងទៅក្នុងកិច្ចសន្យា2ឆ្នាំការងារជាទូតសុឆន្ទៈនេះគឺដើម្បីផ្សព្វផ្សាយគុណខ្មែរទៅកាន់ឆាកអន្តរជាតិនិងរួមចំណែកបណ្ដុះស្មារតីឲ្យយុវជនជំនាន់ក្រោយស្រឡាញ់គុណខ្មែរអភិរក្សក្បាច់ដូនតានិងចង់ក្លាយជាកីឡាករអាជីពទៅថ្ងៃអនាគតចំប្រចាំនេះគឺជាការបារម្ភទុកពីសំណាក់លោកគ្រូបង្វឹកសញ្ជាតិ Scott មកគឺលោក Alan Maccune ដែលក៏រំពឹងថាកីឡាករចន្ទនាទោះបីជាមិនមានការប្រកួតបាទជាង1ឆ្នាំកន្លងមកនេះប៉ុន្តែគឺរតនាគាត់ជាកីឡាករដែលមានវិន័យបាទខ្លួនឯងបាទល្អគឺវឹកហាត់បាទជាមួយនឹងគ្រូបង្វឹកគឺលោក Lorenzo បាទអញ្ចឹងហើយគាត់ក៏រំពឹងថារតនានឹងអាចធ្វើបានល្អហើយនឹងយកជ័យជំនះមកកាន់មាតុភូមិវិញហើយនឹងអាចបាទឡើងនៅចំណាត់ថ្នាក់ទៀតផងអញ្ចឹងយើងសង្ឃឹមថាកីឡាករចន្ទរតនាបាទគាត់នឹងធ្វើបានល្អនឹងទទួលបានលទ្ធផលល្អដើម្បីបាទនាំជូនបាទឬក៏យកមកកាន់បាទមាតុភូមិវិញអញ្ចឹងកុំព្រួយនឹងចាំតាមដានទស្សនាការប្រកួតរបស់រតនាគឺ
ៅថ្ងៃទី18ខែធ្នូឆ្នាំ2020ខាងមុខនេះហើយបើយើងគិតពីថ្ងៃនេះទៅគឺនៅសល់រយៈពេលតែ13ថ្ងៃទេប៉ុណ្ណោះបាទគឺនឹងដល់ហើយខ្ញុំបាទសូមបញ្ចប់នៅអត្ថបទព័ត៌មានកីឡាប្រដាល់កូនចម្រោះមួយនេះត្រឹមតែប៉ុណ្ណេះជាចុងក្រោយសូមបងប្អូនប្រិយមិត្តទាំងអស់គ្នាកុំភ្លេចជួយចុច Subscribe និងដាក់សញ្ញាកណ្ដឹងម្នាក់មួយផងដើម្បីទទួលបាននៅវីដេអូថ្មីនិងភ្លាមភ្លាមមុនគេពី Channel SokhengReader សូមអរគុណសម្រាប់ការទស្សនាសូមជម្រាបលា